តែឥឡូវអត់ទេញោមយកចូលឡដុតខ្ទេចទៀងកប់ដីអញ្ចឹងទៅនៅសល់តែឆ្អឹងតែមួយក្តាំប៉ុណ្ណេះហ្នឹងយកមកដាក់កោតហ្នឹងលើផ្ទះអីលើមុខផ្ទះក្តីផ្ញើវត្តក្តីអីប៉ុណ្ណឹងហើយថ្ងៃមួយញោមកូនមហាសេដ្ឋីហ្នឹងទៅចងកសម្រាប់ខ្លួនរឿងរ៉ាវមានរឿងរ៉ាវស្អីរឿងរ៉ាវទៅស្នេហាហ្នឹងយោបច្ចុប្បន្នហ្នឹងសម័យបច្ចុប្បន្នយើងនៅប្រទេសយើងហ្នឹងកន្លែងពេញនិយមជាងគេស្ពានជ្រោយចវានោះញោមអោញាតិញោមមើលដែរមើល Facebook មើលអីដឹងហើយសវណ្ណរដ្ឋានៅប្រចាំការនៅនោះញោមកន្លែងគេពិសេសវិសាលរាល់ថ្ងៃហ្នឹងកន្លែងនោះហើយសម័យពុទ្ធកាលហ្នឹងយកមកគេទៅចងកសម្រាប់ខ្លួនមែនដោយអាកន្លែងដែលខ្មោចលើកហ្នឹងគឺកន្លែងដែលសវោអស់ជាងគេហើយហេតុអីបានអញ្ចឹងអត់មានពីណាហ៊ានទៅញាតិញោមអត់មានពីណាហ៊ានទៅអុយតាហ្នឹងយកមកអ្នកក្រីក្រអញ្ចឹងកន្លែងណាសបោអស់ទៅកន្លែងនោះហើយអត់ខ្លាចខ្មោចខ្លាចអីទេអាឡែកតែខ្លាចខ្មោចនេះវាស្វិតកាពះហ្នឹងហើយមិនអញ្ចឹងឯងញោមអាឡែកតែខ្លាចខ្មោចហ្នឹងស្វិតកាពះហើយអាឡែកតែខ្លាចបាបហ្នឹងយកដេចគុណហើយមិនមានដោយចាំងបុរាណលោកថាបុណ្យក៏ធ្វើឈើក៏កាត់សត្វក៏សម្លាប់ធ្វើបុណ្យកើកូនហេដេចគុណកណាអញ្ចឹងហើយកណាសត្វអីប៉ះពាល់អីអេបុណ្យបាបមួយផ្នែកបុណ្យមួយផ្នែកទៅធ្វើម៉េចទេឯងនៅពុទ្ធជនធម្មតាហើយលោកតាហ្នឹងមិនខំពីញាតញោមទេក្រីក្រហើយខ្លួនឯងមុខលបដោយរឿងអស់ហើយអាកន្លែងណាដែលខ្មោចលើងខ្លាំងកន្លែងនោះហើយដែលសបោអស់ជាងគេហើយតែបុណ្យកុសលគាត់ដល់ហើយញោមឲ្យទៅដល់លើងខ្មោចលើងធ្វើជាមិនក៏ដោយតំណែងខ្លួនបដើកូនបំពេកូនតលាក់សក់បច្ចេញភ្នែកមិនតានោះមិនខ្លាចតែមកអើញោមដឹងស្រាប់អីវាអីខ្លាំងជាងអត់ទៀតណាញោមមកលើកប៉ះអ្នកអត់ខ្លាចអញ្ចឹងធ្វើយ៉ាងម៉េចតំណែងខ្លួនយ៉ាងម៉េចក៏មិនខ្លាចដល់ខ្មោចអស់ផ្លូវអីថាហើយបើអញ្ចឹងតាឯងយកកំណត់ប៉ុណ្ណេះទៅមិនបាច់មហោអស់ហោអីទៀតទេបុណ្យកុសលគាត់ដល់ហើយញោមបានតែមកកញ្ចប់នឹងទៅយូរមកលបើកគ្រាតែមកអេញោមណាបងប្អូនបានអាត្មានៅទៀនហ្នឹងរកកន្លែងខ្មោចហ្នឹងក៏ទៅលបើកគ្រាដែរញោមអើមិនមែចង់ទៅសាក៏សាកទៅយូរមកតែមិនមែបានលទ្ធផលមកប្រាប់អាត្មាផងយេចាំមើលទៅសាកជាមួយញាតិញោមដែរបានតែមើលតាមជើងកាពីតែបានទៅសាកយេញោមដល់ពេលអញ្ចឹងទៅញោមហើយមកវិញលបើគ្រាតែមកញោមអូសបោសបាយនៅទ្រព្យសម្បត្តិនឹងនិយាយពីសបោសបាយណាស់ចាយវាមិនចេះខ្វះទេញោមហើយលបើគ្រាណាស់គាត់ក៏មានកំណត់ក៏មានការឧស្សាហ៍ព្យាយាមទៀតថ្ងៃមួយញោមហើយខ្មោចដដែលហ្នឹងមកប្រាប់តាហ្នឹងថាតាឯងអស់ជីវិតហើយ7ថ្ងៃទៀតហ្នឹងយមរាជគេមកយកទៅហើយយមឲ្យខ្លាចបរោយខ្លាចងាប់ការនៅក្រហ្នឹងអត់ខ្លាចងាប់ទេខ្មោចលើងអ្មេចក៏ដោយចង់មកច្បាច់កោវាវាច់ទៅបនឲ្យតែងាប់ទៅមកព្រោះว่าអូស៊ីហើយចាំជីវិតពេកប៉ុន្តែដល់មានទៅយកឲ្យខ្លាចងាប់ទៅមកមែនទេប្រពន្ធប្រពន្ធកូនហ្នឹងវិចប្រវិចឡើងសំពៅកិច្ចពីយមរាជទៅមកអាកិច្ចឲ្យឆ្ងាយទៅយមរាជហមឃើញទេអាគិតក្នុងចិត្តអញ្ចឹងយមយមហើយថ្ងៃទី1ថ្ងៃទី2ដល់ថ្ងៃទី7នៅកដាសមុទ្រយមហើយអាលើកជុះមកវាយលិចងាប់ទាំងអស់ដដែលអញ្ចឹងมันអាចកិច្ចអំពីកណ្ដាប់ដៃនៃស្ដេចមច្ចរាជបានទេអាត្មាក្តីញាតិញោមនៅនឹងក្តី100ឆ្នាំទៀតហ្នឹងគុំមកស្លាប់ទេកិច្ចទៅណាមិនរួចដែរ ជិះអាប៉ូឡូទៅឋានប្រចាំហ្នឹងក៏កិច្ចមិនរួចដែរយោមទៅតាមយកទៅតបានហ្នឹងអត់មានយោមណាកិច្ចរួចបានទេយ៉ាអញ្ចឹងគ្រាន់តែជារឿងជាកតិឲ្យញាតិញោមពិចារណាថាមនុស្សលោកយើងនៅពេលក្រមិនខិលខ្លាចស្លាប់ទេតែបើមានវិញនិយាយពីភ័យអើយភ័យពោះស្ដាយនៅទ្រព្យសម្បត្តិហ្នឹងអញ្ចឹងវិលមកវិញថាជាធម៌ពិចារណាឲ្យឃើញនៅសច្ចធម៌និងបង្ក្រាបនៅតណ្ហាលោភៈទោសៈមោហៈឲ្យបានល្អប្រសើរគឺមានមកបុណ្យខ្មោចហ្នឹងញោមអាចប្រក្រាបបានច្រើនអាចពិចារណាឃើញអំពីសច្ចធម៌ច្រើនពិចារណាឬក៏បញ្យលខ្លួនឯងហ្នឹងកុំឲ្យមានភាពលោភលន់កុំឲ្យមានភាពអាត្មានិយមកុំឲ្យមានភាពព្យាបាទកុំឲ្យមានភាពលោភលន់មោហៈចិត្តវង្វេងនៅក្នុងលោកធម៌នឹងខ្លាំងពេកពេលខ្លាំងយកមកឲ្យស្រឡាញ់រូបរាងកាយនឹងណាស់សម្អិតសម្អាងមួយយប់មួយយប់នឹងយកមើលសម្អិតសម្អាងណាស់មួយថ្ងៃមួយទឹក2 3ដងហើយខានមួយតែមួយយប់ខានមួយតែ2 3ថ្ងៃហ្នឹងអាសុបត្មងញោមបើស្អុយខ្លួនដេកជាមួយគេមិនកើតត្មងញោមអាសុបកើតឡើងភ្លាមហ្នឹងហើយចឹងមកបុណ្យសពនេះអាចពិចារណានៅរូបរាងកាយអាយុជីវិតកុំឲ្យយើងនឹងវាជាប់ចម្ពាក់នៅលោកធម៌នឹងខ្លាំងពេកចេះស្រឡាញ់ហើយក៏ចេះទទួលយកនៅច្បាប់ធម្មជាតិតែត្រូវកើតឡើងហ្នឹងពីសម័យពុទ្ធកាលព្រះបរមគ្រូនៃយើងសោជាតិទៅជាមនុស្សមួយញោមហើយគ្រួសារហ្នឹងខុសគេបន្តិចខុសបែបណាញាតិញោមហើយតែងតែពិចារណាមរណានុសតិពិចារណាបែបណាថ្ងៃណាមួយប្រកាសជាខ្លួនឯងហ្នឹងស្លាប់ហើយណែពិចារណាមរណានុសតិហ្នឹងជារឿយរឿយហើយថ្ងៃមួយញោមហើយក្នុងគ្រួសារហ្នឹងមានសមាជិកមួយស្លាប់ហើយស្លាប់ដោយសារអីស្លាប់ដោយសារពុះចិត្តអញ្ចឹងលោកឪពុកនោះក៏ផ្ដាំតាមគេតាមឯងមកថាឥឡូវនេះកូនស្លាប់ហើយដោយសារពុះចិត្តសូមឲ្យអ្នកផ្ទះហ្នឹងរៀបចំដើម្បីកិច្ចការងារបុណ្យកុសលចាព្រោះគេហ្នឹងញោមឲ្យអត់យំអាឡោះអាល័យអត់សោកស្ដាយអីទេគេបានពិចារណាមរណានុសតិហ្នឹងឲ្យកើតឡើងអញ្ចឹងអត់យំសោកស្ដាយអីទេញាតិញោមមកដល់ផ្ទះហ្នឹងប្រពន្ធកូនហ្នឹងក៏អត់យំដែរបំពេញនៅមហាកុសលជូនដល់អ្នកស្លាប់ទៅតាមទ្រឹស្ដីនៃពុទ្ធសាសនាដូចញាតិញោមបានធ្វើអញ្ចឹងហើយយើងបច្ចុប្បន្ននេះកូនចៅរបស់ញោមម៉ងចន្ទស៊ីហ្នឹងថាយំនេះយំអាត្មាហ្នឹងក៏យំដែរកាលពីមិនតាន់បួងមកហ្នឹងយាយក៏ស្លាប់ដូចគ្នាញោមប្រឹងទប់ទឹកភ្នែកឲ្យទប់បានទេហើយមូលហេតុអីបានចឹងមិនតាន់យល់នៅមរណានុសតិអញ្ចឹងនៅតែយំសោកអាឡោះអាល័យហាមឃាត់មិនបានទេចិត្តរឹងប៉ុណ្ណាក៏ដោយក៏នៅក៏តឹងទ្រូងយំមកហឹសពីហឹសហ្នឹងបានធូងទុងអញ្ចឹងកន្លែងហ្នឹងហើយដែលយើងគួរត្រេះរិះពិចារណាឲ្យឃើញនៅសច្ចធម៌ហ្នឹងដោយអាត្មាថាខាងដើមអញ្ចឹងថាទីរក់ដែលកើតមកអត់មានសบายចិត្តទេគឺកើតទុកមុនហើយបានសบายចិត្តក្រោយអញ្ចឹងដែលយើងកើតមកជាមនុស្សហ្នឹងជាការក្រមួយអញ្ចឹងកុំឲ្យជាតិទៅជាមនុស្សហ្នឹងខាតប្រយោជន៍ខាតប្រយោជន៍បែបណាខ្លះ កើតជាមនុស្សហើយមិនបានបំពេញធម៌ជាមនុស្សហ្នឹងអត់ញោមអាហ្នឹងខាតប្រយោជន៍ហើយហើយបំពេញធម៌ជាមនុស្សហ្នឹងបំពេញបែបណាគឺរក្សានៅសិក្ខាបទទាំង5ហ្នឹងតែយើងកើតជាមនុស្សហើយមិនបានសិក្ខាបទទាំង5ហ្នឹងរក្សាទេអាហ្នឹងខាតមួយជាតិហ្នឹងហើយយោមហើយខាតមួយជាតិហ្នឹងហើយអញ្ចឹងមិនសង្ឃឹមថាស្លាប់ទៅវិញទៅមកជាមនុស្សវិញទេញោមមិនដឹងទៅកន្លែងណាផ្សេងហើយញោមទៀងជើង2ជើង4ទៀងអត់ជើងអីចឹងហើយញោមតែសំណាងដែរគេទុកកតុយមួយគាត់បក់មូសដែរបាទអញ្ចឹងទៅអាហ្នឹងយោមកន្លែងដែរអត់ប៉ុនមួយកន្លែងដែលមានប៉ុនគឺមកជាមនុស្សទេវតាឬក៏ប្រអិនប្រព្រំនោះជាកន្លែងដែលសម្បូរទៅដោយបុណ្យអញ្ចឹងបានជាបច្ចុប្បន្នហ្នឹងក្រុមគ្រួសារកូនចៅរបស់ទាយិកាម៉ុងច័ន្ទស៊ីហ្នឹងខ្លាចអីខ្លាចអ្នកម្ដាយម៉ុងច័ន្ទស៊ីហ្នឹងមិនបានធ្វើបុណ្យច្រើនមិនបានបំពេញមហាកុសលច្រើនបើយើងគិតមើលវ័យទំតា47ជាវ័យដែលយើងគួរសោកស្ដាយណាស់ហេតុអីបានជាមកដល់100មកដល់200ទៅថាម៉េចសំពាយបុណ្យគាត់មកប៉ុណ្្នឹងទេកូនចៅហើយយីអើយ